ការតរតាសនិកជនជាទីមេត្រីស្វាគមន៍មកកាន់ព័ត៌មានក្នុងប្រជាជនបន្តដោយយើងចាប់អារម្មណ៍នៅព័ត៌មានដំបូងនេះចាគឺតេតតងទៅនឹងមកទល់នឹងពេលនេះមន្ត្រីថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជាគឺកាន់តែមានវ័យចំណាស់ហើយអនាគតរបស់បកត្រូវពឹងទៅលើសមាជិកនិងមន្ត្រីថ្មីវ័យក្មេងដូច្នេះការកសាងមន្ត្រីគណៈបកគ្រប់ថ្នាក់គ្រប់ផ្នែក ឲ្យមានធៀបពិតជាកូនជាចៅរបស់ប្រជាជនគោរពស្រឡាញ់ប្រជាជនឲ្យអស់ពីចិត្តពីថ្លើមដោយឥតលក្ខខណ្ឌនិងត្រូវបានប្រជាជនស្រឡាញ់ចូលចិត្តនិងគាំទ្រនេះគឺជាការលើកឡើងរបស់សម្តេចវិបុលសេនាភក្តីសៃឈុំ សម្តេចវិបុលសេនាភក្តីសៃឈុំអនុប្រធានគណៈបកប្រជាជនកម្ពុជានិងជាប្រធានគណៈប្រចាំការនៃគណៈអចិន្ត្រៃយ៍គណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជានៅក្នុងពិធីផ្ទេរតំណែងប្រធានគណៈកម្មាធិការគណៈបកប្រជាជនកម្ពុជាខេត្តកំពតនៅព្រឹកថ្ងៃទី23ដុល្លារនេះបាទបញ្ជាក់ថាគណៈបកមិនមែនហាមឃាត់សមាជិកឬមន្ត្រីរបស់ខ្លួនសប្បាយឬ មានបាននោះទេប៉ុន្តែការសប្បាយនឹងការមានបានត្រូវស្ថិតនៅក្នុងលក្ខខណ្ឌពីរយ៉ាងទី1សូមឲ្យត្រឹមត្រូវតាមច្បាប់បើខុសច្បាប់ច្បាប់ផ្ដន់ទាទោសគណៈបកមិនអាចជួយបាននោះទេទី2សូមឲ្យត្រឹមត្រូវតាមទស្សនៈមហាជនប្រជាជនបើធ្វើខុសមហាជនប្រជាជននិងអស់ជំនឿមិនគ្រប់គ្រងហើយក៏មិនបោះឆ្នោតឲ្យគណៈបកប្រជាជនទៀតនោះទេ ការកសាងមន្ត្រីគណៈបកចំណុចនេះខ្ញុំសូមយកចិត្តទុកដាក់ធ្វើយ៉ាងណាកសាងមន្ត្រីគណៈបកយើងគ្រប់ថ្នាក់គ្រប់ផ្នែកឲ្យមានធៀបពិតជាកូនជាចៅរបស់ប្រជាជនគ្រប់ស្រឡាញ់បំរើប្រជាជនដោយអស់ពីចិត្តពីថ្លើមនិងដោយអត់លក្ខខណ្ឌ ត្រូវបានប្រជាជនលោកស្រឡាញ់ជឿទុកចិត្តនិងគ្រប់គ្រងខ្ញុំរំលឹកថាមានបានក្តីសប្បាយក្តីសូមឲ្យថឹកក្នុងលក្ខខណ្ឌពីរយ៉ាងលក្ខខណ្ឌទី1គឺសូមឲ្យត្រឹមត្រូវតាមច្បាប់លក្ខខណ្ឌទី2គឺសូមឲ្យត្រឹមត្រូវតាមទស្សនៈមហាជនប្រជាជន សម្តេចវិបុលសេនាភក្តីសៃឈុំក៏បានក្រើនរំលឹកដល់មន្ត្រីថ្នាក់ដឹកនាំទាំងអស់ត្រូវធ្វើខ្លួនជាមនុស្សគំរូទាំងនៅក្នុងសង្គមគ្រួសារកន្លែងការងារនិងនៅតាមកន្លែងសាធារណៈព្រមមនុស្សនៅជុំវិញសតតែជាម្ចាស់សម្លេងឆ្នោតរងចាប់តាំងពីអ្នកបម្រើប្រពន្ធកូនឪពុកម្ដាយសាច់ញាតិមិត្តភក្តិក្រុមការងារបុគ្គលិកនិងមន្ត្រីអ្នកធ្វើការជុំវិញខ្លួន ម្យ៉ាងទៀតធ្វើអ្វីត្រូវប្រុងប្រយ័ត្នព្រោះមហាជនភ្នែកដូចភ្នែកម្នាស់បើធ្វើអាក្រក់ក៏គេគង់ដឹងធ្វើល្អក៏គេដឹងពោលអ្វីដែលយើងធ្វើគេមើលឃើញទាំងអស់ប៉ុន្តែយើងទេដែលមើលគេមិនឃើញទាំងអស់នោះក្នុងពិធីផ្ទេរភារកិច្ចនោះទី1ឯកឧត្តមជាតាយពីប្រធានគណៈកម្មាធិការគណៈបកប្រជាជនកម្ពុជាខេត្តកំពតទៅជាប្រធានគណៈកម្មាធិការគណៈបកប្រជាជនកម្ពុជាខេត្តពោធិ៍សាត់ និងទី2ផ្ទេរភារកិច្ចឯកឧត្តមម៉ៅធុននិនពីប្រធានគណៈកម្មាធិការគណៈបកប្រជាជនកម្ពុជាខេត្តពោធិ៍សាត់ទៅជាប្រធានគណៈកម្មាធិការគណៈបកប្រជាជនកម្ពុជាខេត្តកំពត